ปุ่มจุดส่วนเนี่ยแต่ก็คันนี้ยังบาดSG ngàyนี้ยังมาบรรทอใส่หื่นโซโล่leveling บ่ยังบรรทอเตี้ยการไปแวะม้วนจินวูบานสำหรับมาเดินประมวยเนี่ยในขนมพอทอนจังขนมแวะนี้คางสมาคมเฮโร่ชงอนแมนเทนหมายบ้านปุ่นนู้สแต่แรงซีแต่สลับอ่อลิงดับไปแรงดีหนึ่งแรงอีในรุ่นจังนะให้เนี่ยได้เซอร์บังเกตมาเนี่ยนั่นคือมีช่วยถ่ายจินโชลเชี่ยวบรอมาเนี่ยได้แต่เมื่อจินวูไปได้กอดดึงคล้วนล้างเวย์เนาะกบจุนไปนั่งกับบ้านเคยทานเนี่ยได้ในรุ่นนั่นคือจินวูเตียดกอดชงอนแมนเทนสองไซตั้งปีมือเกนเนอร์เปอร์อ่ะก็โอนั่งมีเสกขนาดไว้คันนิ่งแต่เคยกำลังไอ้นูเตะให้อะไรนี่คือในรุ่นเตียนจังกอดกึศทาเกบหายจีแหละทำมาปนไปแซ่เองจังนะแต่จุดหน่วยการบอกก็กับปรับท่าเนี่ยได้สำหรับใบไซน์นู่นคือเจียเฮโร่แรงดีมันเนี่ยโกนเนี่ยเมียนนะเกมเมียนไอเทมไอตันเหมือนเต้นจังไปเจียมวยนั่งไงเนี่ยวายย่อจังเต้ก็ดอกการซองไซปีจินวูไปหนึ่งเต้เงียบมาการจินวูเว้นการไปแวะม้วนโจขนมพอทอดบ้านไดมันชราเหมือนเต้นอะไรนี่กอดแต่เต็งพี่สาเต็งไอโฟนกอดยำจังนะไปนั่งกอดกับบ้านยำสราพองได้แต่ก็จับอารมณ์จมวยนั่งสกิลปีเซ่มวยคือกอดยำสราสวังนูเต้กบจุนไปนั่งจนโฮกับบ้านมารอกอดดอฟแต่พองได้ดำใบปีพิษาเกิดการมวยจมวยหนึ่งจินวูจนโฮปรับแต่การจินวูท้าเป็นนี่ปลาระบาเกจังไอเกโจแต่ขนมพอทอดมวยได้สมบูรณ์แต่ได้ระบามีนำไหลนั่งจมไหลเหมือนเต้นแต่ขนมนั่งก็มีใบไซด์คลังพองได้ให้ปลาระบาเกนั่งจังจูปูฮันเธอแรงหนึ่งฮันเธอเซนเตียไอจุยนมเพลย์ก็บรรท้ายการไปแวะม้วนเคยท้าปูได้โจเตอร์จมวยนั่งไปได้เคยตรวจสมบัติจานไปจังขบัดสำหรับกอดเจ้าหรอจังไปนี่กอดตกจัดแต่จินวูมันเนี่ยแต่ปนโนกอดจังไอจินวูนั่งเฟอร์จินเนี่ยนมเพลย์ระบาก็ได้แต่จินวูกับบ้านปะได้ไซด์แต่ก็จังไอสมาร์ทเพียบใบทรีไลน์ผู้ไปได้เตยจุ่มขณีจังประกาศจะมีการไว้ขณีจังกอดจังและสมาร์ทเพียบบอกกอดเซนไปนั่งจนโฮกองวอยจินวูเตยจมวยนั่งกอดเตยได้ก็สัญญาทานหนังอ้อยประตกันจินวูระโหดอเตย30 บิลเลียนไอโนแต่จินวูไปนั่งเอาตอนตัวสำนักมวยนั่งเตะกดกรอนแต่เกิดมือเส้นหายได้เจนบาเตอร์ผู้ท้าจินวูบอกยังกดเตยกาไว้ใบไซด์ดำใบล้างเลเวลจังบัดเส้นจะเตยจุ่มขณีกอดมีอาการบันเจนสมาร์ทเพียบเตะเกิดถ้ากอดเจเฮโร่อ่อนนะอ้อยกอดดาวบีกราวขนมจังกอดมีอาการหนาไว้ใบไซด์เนี่ยแต่งเอาขณีจังมันอัดล้างเลเวลแต่ให้ให้บันจิกอดบาดใบไซด์ดอสำหรับเป็นนั่งได้ยังเงียบมาการบอลมันเนี่ยอาแปะนั่งไปหายเจียบองโอนอาผมมวยเนี่ยการไปแวะมนวิบานในใหญ่ท่าจินวูจุ่มหนึ่งจนโฮนั่งบันสำหรับบองโอนระบาวีจังเวียนหนึ่งทัวร์การทรงสักแต่การปีเนี่ยนั่งเว้นยังเงียบมาการจินวูเนี่ยเว้นเป็นนิกอดกระโปรงแต่รถฮัดปรานทัวร์เดลี่คุยระบาก็ตามทอมดารถจุ่มหนึ่งพอโอนสไลเชียจังนะแต่ไงนั่งได้มีเรื่องมวยได้จำไล่เดลี่คุยระบาก็นั่งลดเลิกปีลิมิตโดยรอดองลิมิตเติมดอแต่เลิกนี่ล้างแต่ดอมาพยายโนคือคนปีรอดองอันเนี่ยแต่ออกขณีไปได้บังเป็นเดลี่คุยนั่งจับก็มีเจียแกรดโลดมาอ้อยก็สไลจังนะหายแกรดนั่นคือมีแหลกขณะปีจุ่มเรือเตี้ยมวยคือเจียซีแกรดหายมวยเตี้ยคือเจียเคอร์สบอกไอ้จังเตยไปได้ก็เจริญเรือปอบมวยขนมจุ่มน้ำปีก็เวลโลดเจนโกนสาวมวยโดยโกนสาวนั่นคือเจียโกนสาวจะเจาะทวีดิมันแคสซอลในขนมดิมันแคสซอลนั่นคือมีแต่ดอยพวกใบไซแรงจีจานขนมมิชชั่นทำไมระบาก็ดำเรือก็เตยกำจัดใบไซในขนมดิมันแคสซอลดำใบบานแอคชิวจมูกไอทำทำไมจังนะก็โดยเจลเวลบากอนั่งการตารางเลื่อนตามนั่งไปได้บ้านมิชชั่นนั่งหายจินวูกับบ้านแต่เมื่อมาระบากอบันเตจเซนบนหนึ่งแต่เธอมิชชั่นมวยนี่หายอันไม่โดยจะอัดตอนแผลทำมาจินวูชื่อไอ้แม่นอดมาจินวูนั่งกอดเมียนจุ่มเงยเกยอัดเงยวันไหนต่างอคดียิ่งเตยเกยละโหดมองอัดเงยการนูเตะพอต่อไปมาโซ่ซกตกมาหายจินวูกับบ้านเฟอร์ดำน้าแต่การดิมันคาซอลยอซาวนูเตะจะเพลิบบ่าวเฟียจนเมากับบ้านคืนจมูกนั่งใบไซชกายกับบ้าใบไซมวยนี่เวสทันในขนมแรงแอคดีอย่างไอจินวูวิ่งคือเติมแต่ฮันเธอแรงอีแต่ปนโนกอดอัดคลายนูเตะเตียนกับบอลเจนปิดได้เมาโจตัวจับวิพลัดแต่จะอัดโมโนลาใบไซนั่งคล้วนเวตันเหม็นแตนขมิ้นเตะจินวูกับเตาบาใบไซนั่งเตียงมาได้ปังหลังตุบนั่งเจียงให้มาได้นั่งถอยจินวูอาเชียมหลังเปียกระไดโนแต่จินวูก็อัดคลายได้โจเตาบอลต่อเตี้ยเหาะเตาปังเมียนนะเมียนบานไวเวตเตอร์พออนุไวหลังตุบได้เป็นในจินวูหลับบัวเป็นคล้วนหายเชียมระบาก็ซาแต่ปรามรอยเชียงให้เบอร์โจเตาไวมาได้ที่ดังงอบมองแต่เป็นนั่งในขนมซิสเต็มระบาจินวูกับเมียนลุ่เชียมได้แต่ทาเชียมนั่งด่าลางบานตามร้อยนักในยังยืดเหม็นแตนแต่ก็สำนักล้อได้เป็นนั่งคือโลริคอมเมนพอยซ์น้อยกอดพักปึ๊กได้ปูได้กอดบานไวกาปีแวะมนในยังกอดก็ยกปืนนั่งมาพักเตอร์ถอยเรียงกายระบากอดเป็นนิกันแต่ครั้งเชียงมนหายเชียมก็เฮียตามนั่งได้ไปได้กอดโลเตาไวจมูกนั่งใบซาชกายมวยกบาลนุability ระบากอดก็การมวยกำลังเตี้ยไปได้จะเตอร์คือเมียนปืนเนี่ยแต่งออกเนี่ยจะเวียตายก็สำนักล้อเตะอาชกายมวยนั่งคำหลังจบแปะกระดาษคล้วนมองแต่จินวูก็เล่นได้กับบอลจะก็vậy tới chạ là hô to tàu bảy sai môi nước đánh cho mặt tay mà đong bây giờ chặt cao bảy sai năng hái còn cần tụi ban rụp muốn phơi tham pì xe môi để ai mua thải elixir of life tham môi nó cứ ai chia ba ban cụm một chỉ tới chủng ngữ ấy gặp chia ba chia đây còn bàn tay tham môi nước trời ca kêu xăm chủng nón bảy một tiệt làm bảy ai do kêu xăm năng bán chín vu trời tại châu tới mười tăng tiết làm bảy chặt cao chủng môi năng bảy sai đằng ở nơi khăn đi mình khai giỏi môi ni tại tam sản tập bảo chín vu chặt cao việc toàn mà lợi tề có thời trên tại cao vinh sân chẳng á và to bị năng máu chín vu cả bảo mơ mà là bảo con ai mình ti pet vinh bênนี้còn năng khơi cùng năng tham môi hái để saiแต่มาcon miền chủng ngữ cây lụa chẳng có trời tại châu tới khăn đi mình khai giỏi mà đong tiết làm bảy rồi kêu xăm tham elixir of life làm bảy chia ba chủng ngữ mà đại có tại môn năng châu tới khăn đi mình khai giỏi mà đong tiết chín vu trời tại level up năng miền cầm lăng khang trường môn sânผัวนี้còn tại chia bảy sai cùng là ti môi naไว้กอดหลังจังชั่วcho mồmแต่châu tới mà level tiết đằngปนาtừ chẳng hái chín vu bỏ dướiนั้นtrời đào farm rồi level rồi ai sân làm bảy ai
ទៅវាយជាមួយនឹងបិសាចធំៗនៅក្នុង Demon Castle បន្តទៀតបានបន្ទាប់ពីហ្នឹងមក Jinwoo ក៏បានធ្វើដំណើរទៅជួបជុនហូដោយប្រាប់ជុនហូថាគាត់យល់ព្រមនឹងសំណើរបស់ជុនហូតែគាត់មានសំណើមួយទៅវិញគាត់ចង់ឲ្យពេលដែលចូលទៅក្នុង portal ហ្នឹងមានតែគេពីរនាក់តែប៉ុណ្ណោះអត់ចង់ឲ្យមានណាគេមកផ្សេងណាព្រោះគាត់ត្រូវការម៉ាញយក level ឲ្យលឿនពេលហ្នឹងដែរយើងក៏លេចមកកាន់ Hero Rank S ដែលមានឈ្មោះថា Cha Hae-in គឺជាអាចារ្យខ្ជូដោះពេលហ្នឹងដែរក៏មានណាគេម្នាក់ចង់មកនិយាយជាមួយនឹងនាងតាក់ទងជាមួយនឹងការជួលនាងទៅធ្វើជា Gal member របស់ពួកគេស្របពេលហ្នឹងយើងក៏លេចមកកាន់ជុនហូឯនេះវិញពេលនេះគេកំពុងតែជិះឡានមួយប៉ាហើយប៉ារបស់គេក៏ប្រាប់ថាបច្ចុប្បន្ននេះគាត់ត្រូវការ resource ជាច្រើនដែលនៅក្នុង portal ដើម្បីដំណើរការរោងចក្ររបស់គាត់តែបញ្ហាត្រង់ថា resource ទាំងអស់នោះគឺមានតែពួក hunter ទេដែលអាចយកពី portal ចេញបានហើយក្រុមសមាគម hunter ទាំងអស់នោះក៏ឲ្យឈ្មោះថា Gal គ្នាយើងហើយពួក Gal ហ្នឹងគឺមានចំនួន5ដែលអាចគ្រប់គ្រងទៅលើ resource យកចេញមកពី portal បានណាអញ្ចឹងមនុស្សធម្មតាដូចជាគាត់យកអត់បាននោះទេដែលហេតុគាត់ចង់បង្កើត Gal មួយផ្ទាល់ខ្លួនដោយជួលទៅលើពួក hunter rank S ដែលយើងឃើញមិញហ្នឹងអ្នកដែលទៅជួល Cha Hae-in ប្រហែលជាប៉ារបស់ជុនហូនឹងឯងអញ្ចឹងពេលដែលគាត់មាន Gal ផ្ទាល់ខ្លួនហើយទើបគាត់អាចគ្រប់គ្រងទៅលើ resource ដែលនាំចេញពី portal នឹងបានដើម្បីដំណើរការរោងចក្ររបស់គាត់ហើយយើងក៏អត់ទាន់ដឹងថាប៉ារបស់ជុនហូនឹងត្រូវការទាំងអស់នឹងមកធ្វើអីដែរចាំមើលទីទៀតគឺដឹងហើយងាកមកកាន់ Jinwoo វិញពេលនេះកំពុងតែបំពេញ daily quest ប្រចាំថ្ងៃរបស់គាត់ level របស់ Jinwoo ពេលនេះគឺ26ហើយស្របពេលដែលដើរតាមផ្លូវហ្នឹងក៏មានសារ recruitment មួយជួលគាត់ឲ្យទៅធ្វើបេសកកម្មចូលទៅក្នុង portal ហើយគាត់ក៏បាន accept ពេលហ្នឹងទៅថ្ងៃធ្វើ mission ក៏បានចូលមកដល់ Jinwoo បានធ្វើដំណើរទៅកាន់កន្លែងគេជុំគ្នាក៏ជួនពេលហ្នឹងក៏បានជួបជាមួយនឹង Mr. Song អ្នកដែលចូល portal មួយ Jinwoo កាលពីភាគ1ឲ្យគ្នាយើងដែល Jinwoo ស្នើសុំឲ្យនាំចូល Herod ហ្នឹងគឺជាគាត់នឹងឯងពេលនេះគាត់ឃើញ Jinwoo គាត់ភ្ញាក់ផ្អើលខ្លាំងមែនតើដោយសារតែខានជួបគ្នាប្រហែលខែសោះ Jinwoo គេមានរាងកាយស្អាតហើយមើលទៅគឺតំណងមែនតើបន្ទាប់ពីហ្នឹងមកពួកគេក៏ធ្វើដំណើរទៅកាន់ portal កន្លែងដែលត្រូវជុំគ្នាហើយក៏ប៊ុំតែម្ដងអ្នកដែលចូលរួមបេសកកម្មមួយនេះគឺសុទ្ធសឹងតែជាអ្នកដែលទៅជាមួយនឹងគាត់កាលពីលើកទី1មានចូលហេនិង2អ្នកទៀតដែលរត់ចោលគាត់នឹងឯងប្រូ2អ្នកហ្នឹងឃើញមុខ Jinwoo អត់ហ៊ានមើលនោះទេដោយសារតែលើកមុនរត់ចោល Jinwoo អញ្ចឹងខ្មាស់អៀនមែនតើហើយក្នុងនោះមិនមែនមានតែ5អ្នកគ្នាគេហ្នឹងទេក៏មានអ្នកទោស3អ្នកចូលរួមផងដែរអ្នកទោស3អ្នកហ្នឹងត្រូវបានខាងតុលាការកាត់ក្តីឲ្យមកចូលរួមធ្វើបេសកកម្មដើម្បីបន្ថយទោសអា3អ្នកហ្នឹងជាប់ទោសរំលោភនិងសម្លាប់មនុស្សគ្នាយើងតែមិនឲ្យពួកគេភ័យនោះទេក្នុងនោះមាន Hunter Rank B ម្នាក់ដែលមានឈ្មោះថា Tae-sik ជាអ្នកតាមឃ្លាំមើលអា3អ្នកហ្នឹងអញ្ចឹងពួកអ្នកអត់ហ៊ានប្រព្រឹត្តអីផ្ដេសផ្ដាសឡើយអាប៉ែ Tae-sik ហ្នឹងអ្នកដែលទៅមើល Jinwoo កាលពីចូលពេទ្យលើកមុនគ្នាយើងចាំបានអត់អាប៉ែ Tae-sik ពេលហ្នឹងគេតាមឃ្លាំមើល Jinwoo ដូចជាមានរឿងអីប្លែកៗចង់ធ្វើជាមួយនឹង Jinwoo អញ្ចឹងតែកុំតាន់អាចគិតរឿងហ្នឹងឥឡូវនេះគឺពួកគេដល់ពេលដែលត្រូវចូល portal ហើយចូលទៅក្នុង portal លើកនេះពួកគេជួបបិសាចគឺវាយស្រោះដៃគ្នាមែនតើឯ Jinwoo វិញក៏អត់អាលួយដោយការពីលើកទី1ដែរលើកនេះគាត់មាន experience ពេញខ្លួនហ្មងណាធ្វើឲ្យ Mr. Song តើសើមិនដាច់ពីមាត់នោះឡើយបន្ទាប់មកពួកគេក៏បន្តដំណើរទៅមុខទៀតមកដល់មុខបន្តិចពួកគេបានឃើញរូងចំនួន3 Jinwoo ក៏ប្រើ system របស់គាត់ scan មើលថារូងណាដែលមានមេបិសាចកន្លែងដែលមានមេបិសាចគឺ Jinwoo ទៅកន្លែងហ្នឹងហ្មងដើម្បីចាត់ការមេគ្នាយើងយក level លឿនពេលដែលដឹងកន្លែងមានមេបិសាចហើយ Jinwoo ក៏បានចូលទៅមួយផ្លូវប្រូ2អ្នកនោះទៅមួយផ្លូវឯអ្នកទោសជាមួយនឹង Tae-sik ហ្នឹងទៅមួយផ្លូវអញ្ចឹងទៅងាកមកកាន់ប្រូ2អ្នកដែលបានរត់ចោល Jinwoo កាលពីវគ្គ1បរិមដែលចំណាស់ជាងគេហ្នឹងក៏មានឈ្មោះថា Kim ហើយប៉ែមួកក្រហមហ្នឹងអត់ដឹងឈ្មោះអីទេភ្លេចបាត់ហើយតែមិនបាច់ខ្វល់ទេគ្នាយើងតិចទៀតអាប៉ែហ្នឹងនេះបាត់ហើយ Mr. Kim ក៏បានប្រាប់ទៅកាន់ប្រូមួកក្រហមថាពួកគេគួរតែសុំទោសទៅកាន់ Jinwoo ទៅដោយសារតែពួកគេរត់ចោល Jinwoo ដំបូងឡើយប្រូមួកក្រហមហ្នឹងអត់ចង់ធ្វើទេដោយសារតែពួកគេធ្វើខុសប្រហែលជា Jinwoo លើកលែងទេតែទោះបីជាយ៉ាងណាក៏ដោយ Mr. Kim ក៏បានប្រាប់ថាគួរតែសុំទោសទៅសុំទោសប្រសើរជាងអត់សុំទោសយ៉ាងណាក៏ពួកគេបានសុំទោសដែរឯខាងក្រុមអ្នកទោសទាំង3អ្នកវិញពេលនេះពួកគេបានជួប Goblin ជាច្រើនហើយពួកហ្នឹងសាហាវមែនតើសម្រាប់ Goblin ដៃឆៅហ្មងណាពេលដែលចាត់ការ Goblin ហើយ Tae-sik ក៏បានប្រាប់ទៅកាន់ពួកហ្នឹងថាដៃឆៅអញ្ចឹងតិចទៀតងាប់ហើយយើង flashback មុនពេលដែលពួកគេចូលមក portal នេះបន្តិច Tae-sik បានទៅជួបឪពុកជនរងគ្រោះដែល3អ្នកហ្នឹងបានធ្វើមកលើគ្រួសារគាត់ដោយក៏បាននិយាយថា3អ្នកហ្នឹងបានរំលោភកូនស្រីគាត់បន្ទាប់មកកូនស្រីគាត់ខូចចិត្តពេកក៏ទៅចងកសម្លាប់ខ្លួនឯប្រពន្ធរបស់គាត់វិញក៏កើតជំងឺរោគចិត្តទៅជាឈួតអីអញ្ចឹងទៅដោយសារតែកូនស្រីស្លាប់តែតុលាការវិញបែរជាកាត់ទោសឲ្យពួកហ្នឹងជាប់ទោសតែប្រហែលឆ្នាំតែប៉ុណ្ណោះដោយសារតែពួកហ្នឹងជា Hunter មិនតែប៉ុណ្ណោះឲ្យពួកហ្នឹងទៅធ្វើបេសកកម្មលុបលាងទោសទៀតអញ្ចឹងហើយគាត់ក៏ជួល Tae-sik ចំនួន$3 billion ដើម្បី Tae-sik នឹងសម្រាប់អា3អ្នកហ្នឹងចោលហ្មងទៅហើយក៏ប៊ុំ Tae-sik ចាក់កពួកអាដៃនៅឡើងងាប់អស់លីងតែពេលហ្នឹង Mr. Kim ជាមួយនឹងប្រូមួកក្រហមមិញពួកគេក៏បានដើរមកដល់កន្លែងរបស់ Tae-sik ហើយឃើញថា Tae-sik សម្រាប់អ្នកទោស3អ្នកហ្នឹងគ្មានទេ Tae-sik អត់ទុកឲ្យ2អ្នកហ្នឹងរស់ឡើយ Tae-sik ក៏បានចាត់ការទៅលើ2អ្នកហ្នឹងទៀតសម្លេងស្រែករបស់ Mr. Kim ក៏បានឮទៅដល់ Jinwoo និង Mr. Song ពួកគេក៏បញ្ញារត់ទៅមើលតែហួសពេលបាត់ទៅហើយពេលនេះប្រូមួកក្រហមនិង Mr. Kim ត្រូវបាន Tae-sik វាយឡើងសល់ដង្ហើមចង្រិតបាត់ទៅហើយ Jinwoo ក៏ប្រាប់ឲ្យចូល heal ទៅលើ Mr. Kim តែ Mr. Kim សល់ដង្ហើមចង្រិត heal យ៉ាងណាក៏មិនរស់វិញដែរព្រោះត្រូវច្រើនកបិតមែនតែមុននឹងគាត់ស្លាប់ទៅ Mr. Kim ក៏បានសុំទោសទៅកាន់ Jinwoo ផងដែរដែលគាត់បានធ្វើខុសកន្លងមកអញ្ចឹងណានៅពេលដែល Mr. Kim ស្លាប់បាត់ហើយ Tae-sik គេក៏បើកការវាយប្រហារទៅលើ Jinwoo ដោយពេលហ្នឹងគេចង់ចាក់ទៅលើចូលហេមុនតែសំណាងល្អដោយសារតែ Jinwoo គាត់លឿនចាប់កបិតអាប៉ែហ្នឹងជាប់ Tae-sik ក៏បង្ហាញខ្លួនហើយប្រាប់ទៅកាន់ពួកគេថាមិញហ្នឹងគាត់ចង់សម្លាប់ចូលហេទេព្រោះជា Hunter ដាក់ឈាមតែឥឡូវ Jinwoo មកទើសផ្លូវធ្វើ Hero Rank E ហ្នឹងគាត់សម្លាប់ Jinwoo មុនក៏បានដែរតែ Jinwoo បើយើងឆ្ងល់មែនទែនមិនបាន Tae-sik ហ្នឹងមកសម្លាប់ពួកគេដែលជាគ្នា
គ្នាឯនៅក្នុង portal នេះទៅវិញតើគេមានបំណងអីពិតប្រាកដ Tesic អត់ចង់ឆ្លើយច្រើនគាត់ប្រាប់ថាបើទោះបីជាគាត់សម្លាប់ពួកគេអស់ក៏អត់មានអ្នកគេសង្ស័យដែរព្រោះនៅក្នុងនេះមានអ្នកទោស3នាក់អញ្ចឹងគាត់ថាអ្នកទោស3នាក់នឹងសម្លាប់ពួកគេទៅហើយគាត់សម្លាប់អ្នកទោសគឺចប់រឿងតែម្ដងអត់មានអ្នកគេដេញដោលនោះទេពេលឃើញ Tesic ចង់សម្លាប់ពួកគេអញ្ចឹង Mr. Song ក៏ចេញមកការពារ Jinwoo ដោយប្រាប់ Jinwoo ថា Jinwoo ទៅគៀនទៅឲ្យគាត់ជាអ្នកវាយជាមួយនឹង Tesic ពេលហ្នឹងគាត់ប្រាប់ឲ្យចូលហេបញ្ចូលឈាមឲ្យគាត់ហើយគាត់ទៅចាត់ការជាមួយនឹង Tesic យកតែម្ដងតែតាមសមត្ថភាពរបស់គាត់ពេលនេះវាឈ្នះ Tesic ទេ Tesic គេលឿនខ្លាំងមែនតើព្រោះគេ rank B ពេលហ្នឹងដាក់គ្នាផ្លាច់បើទោះបីជាចូលហេបញ្ចូលឈាមក៏បញ្ចូលអត់ទាន់ដែររហូតដល់តែចូលហេនឹងអស់ម៉ាណាបញ្ចូលឈាមទៀតទៅ Tesic គេចង់ចូលទៅសម្លាប់ Mr. Song ចោលតែសំណាងល្អ Jinwoo ក៏បានចេញមុខមកការពារគាត់ហើយយោងតាម speed របស់ Jinwoo ពេលហ្នឹងគឺប្រហាក់ប្រហែលជាមួយនឹង Tesic ដែរពួកគេមានដាស់លឿនដូចគ្នាបំលាស់ទីទៅមកវាយគ្នាប៉ាំងពីអ្នកនេះមើលអត់ទាន់នោះទេពេលដែលដាស់វាយគ្នាមកប្រើចប់ហើយពួកគេក៏ឈរទល់មុខគ្នាឃើញថាពេលនេះ Jinwoo មានលបមួយឆ្នោតលើមុខ system របស់ Jinwoo ក៏បានលោតថាសថ្មីឲ្យគាត់ឲ្យ Jinwoo ចាត់ការទៅលើ Tesic និងទទួលបាន level up បន្តទៀតពេលហ្នឹង Jinwoo អត់និយាយច្រើនទេ unlock សមោរបស់គាត់យកមកប្រើប្រាស់គ្មានទៅចូលទៅដាស់ម្ដងទៀតបាច់លើកនេះអាចវះឲ្យ Tesic មានលបលើមុខវិញម្ដងតែមួយឆ្នោតនេះមិនមែនលបធម្មតានោះទេគឺជាតិពឹសចូលទៅពេញខ្លួនរបស់ Tesic ហ្មងអ្នកទាំងអស់គ្នាចាំពេលដែលគេចូលទៅក្នុង Demon Castle គេមិនបាន unlock ជាមួយនឹង poison ទៅអត់អញ្ចឹងកបិតរបស់គេវះពេលនេះគឺសុទ្ធតែពឹសហ្មងអា Tesic នោះគ្រាន់តែត្រូវលបប៉ុណ្ណឹងគេបានប្រើ skill បាំងកាយរបស់គេចូលទៅចាក់ Jinwoo ឡើងដាច់លបជើងទៀតតែក៏ boom Jinwoo របស់យើងគេអាច heal លបគេបានណាធ្វើឲ្យ Tesic ឆ្ងល់ខ្លាំងមែនតើ Jinwoo ជា hunter ដែលវាយគ្នានោះទេតែហេតុអីបានជាមាន skill heal ទៀតពេលហ្នឹង Jinwoo ក៏បានងើបឈរឡើងជាមួយនឹងសមោជុំវិញខ្លួនរបស់គេគឺពណ៌ខ្មៅរាងកម្ៅបែកខៀវបន្តិចស្វាយបន្តិចគ្នាយើងអាហ្នឹងអត់មានដឹងថាហៅបែបម៉េចទេពេលដែល Jinwoo យកសមោគេមកប្រើហ្នឹង Tesic គេបានបាំងកាយមកវាយ Jinwoo តែវាយលើកហ្នឹងវាអត់ត្រូវឡើយ Jinwoo គេអាចរងបានទាំងអស់បើទោះបីជា Tesic បាំងកាយក៏ដោយបន្ទាប់មក Jinwoo ក៏បានប្រើសមោខ្មៅរបស់គេទៅគ្របដណ្ដប់ជុំវិញខ្លួនរបស់ Tesic ផ្លាប់ចាក់មកកបិតចំពោះងាប់ពេលហ្នឹងទៅនៅមុនពេលដែល Tesic ស្លាប់គេក៏បាននិយាយពាក្យខ្លះទៅកាន់ Jinwoo ដែរគេបាននិយាយថា Jinwoo របស់យើងហ្នឹងគឺខ្លាំងដោយសារតែសមោរបស់គេតែប៉ុណ្ណោះនៅពេលដែលកន្លែងកាន់តែងងឹតសមោរបស់គេគឺកាន់តែខ្លាំងតែអត់ទាន់មាន detail អីពីសមោរបស់ Jinwoo ទេចាំមើលវគ្គក្រោយៗទៀតគឺដឹងហើយចាត់ការទៅលើ Tesic ហើយ Jinwoo ប្រាប់ឲ្យ Mr. Song ជាមួយនឹង Chohei ចេញទៅក្រៅមុនទៅទោះឲ្យ Jinwoo បន្តដំណើរទៅមុខចាត់ការមេនៅក្នុង portal នេះតែម្ដងពេលដែលចាត់ការមេនៅក្នុង portal ហ្នឹងចប់សពគ្រប់អស់ហើយពេលដែលចេញមកក្រៅវិញពួកគេក៏ត្រូវទទួលបានការស៊ើបអង្កេតផងដែរដោយសារតែនៅក្នុង portal មានការវាយគ្នាសម្រាប់មនុស្សអីJin Chol ដែលជាមេរបស់ Tesic ហ្នឹងគាត់ជាអ្នកស៊ើបអង្កេតនៅក្នុងរឿងក្តីមួយនេះដែលគាត់បាននិយាយថា Tesic គេបានធ្វើខុសអញ្ចឹងគាត់ឆ្ងល់មែនតើណាគេដែលយកឈ្នះ Tesic បានព្រោះចំណោមរបស់ពួកគេសុទ្ធតែជាអ្នក rank ទាបជាង Tesic ទាំងអស់គាត់និយាយបដាដាក់ការសង្ស័យទៅលើ Jinwoo បដាតែក៏សំណាងល្អដែរ Mr. Song ហ្នឹងគាត់យកខ្លួនមកពាំងជំនួស Jinwoo ក៏បានប្រាប់ថាដោយសារតែគាត់ជា hunter ម្នាក់នៅក្នុង rank C ណាមួយបានជំនួយពី Chohei ដែលជា hunter healer ផងអញ្ចឹងហើយបានជាគាត់អាចយកឈ្នះ Tesic បានដោយហេតុនេះហើយធ្វើឲ្យគ្មានណាគេម្នាក់សង្ស័យទៅលើ Jinwoo របស់យើងថាមានធម៌ពលពិសេសអីទេបន្ទាប់ពីក្រុមអ្នកស៊ើបអង្កេតចេញទៅអស់ទៅ Mr. Song ក៏ប្រាប់ Jinwoo ថាគាត់ធ្វើនេះគ្រាន់តែចង់សងគុណទៅកាន់ Jinwoo ដែលជួយជីវិតគាត់តែប៉ុណ្ណោះហើយសាច់រឿងរបស់យើងនៅក្នុងភាគនេះ admin សុំ slash ត្រឹមនឹងសិនឯណាគ្នាយើងចាំជួបគ្នានៅក្នុងវគ្គក្រោយបន្តទៀតមិនដែរល្អមើលអត់បើសិនជាល្អមើលកុំភ្លេចជួយចុច like និង subscribe ជូនអ្នកមានម្នាក់មួយផងហើយជាពិសេស comment លើកទឹកចិត្តណាគ្នាយើងចង់ comment អី comment ទៅ comment បេះដូង comment ថាកូនស្រឡាញ់ប៉ាប៉ាអី comment ទៅតាមបេះដូងដែលគ្នាយើងចង់ comment អញ្ចឹងណាហើយចឹងអត់មានតែប៉ុណ្្នឹងនោះទេអរគុណអ្នកទាំងអស់គ្នាដែលបានតាមដានទស្សនាពីដើមមកដល់ចប់ជាចុងក្រោយជូនពរគ្នាយើងសុខភាពល្អសំណាងល្អនិងរកទទួលទានមានបានពីចំណុចនេះខ្ញុំបាទ SG សូមអរគុណនិងសូមគោរពលាបាយបាយ